កាលពីនៅក្មេងហ្នឹងញោមប្រុសញោមស្រីអាត្មាហ្នឹងជាពិសេសញោមស្រីហ្នឹងរៀងតឹងតែងមួយកូនមិនឲ្យដើរផ្ដេសផ្ដាស់អីទេដូចចូលឆ្នាំឬក៏រំជាងក្នុងភូមិអីយប់ប្រលប់អីហ្នឹងមិនងាយឲ្យដើរទៅណាផ្ដេសផ្ដាស់ទេហើយតែចាក់កលឹះហើយមិនងាយចេញទេខ្លាចគាត់អឺហើយចេះតែតូចចិត្តកាលហ្នឹងគេទៅធូម៉ែតឹងណាអត់ឲ្យកូនដើរលេងសប្បាយអីចឹងហើយបន្ទាប់ពេលវ័យវិវត្តទៅបានដឹងថាគាត់ហាមឃាត់ហ្នឹងក៏ដើម្បីសុវត្ថិភាពរបស់កូនដែរប៉ុន្តែកូនអត់យល់អត់ទៅជាគិតថាម៉ែឪហ្នឹងតឹងតែងមិនចង់ឲ្យខ្លួនឯងបានសប្បាយអីចឹងទៅក៏ខ្លាចដើរទៅវាមានពួកម៉ាក់បាក់ភឿនឬក៏ជួបរឿងរ៉ាវនេះនោះអីចឹងទៅពួកក្មេងៗហ្នឹងមិនសូវជាគិតបានវែងឆ្ងាយអញ្ចឹងទេច្រើនតែប្រៀបធៀបឃើញម៉ែគេដូចធូរហើយម៉ែឯងនឹងតឹងក៏ចាប់ផ្ដើមតូចចិត្តហើយវ័យយុវជនហ្នឹងក៏ជាវ័យដែលតវ៉ាម៉ែឪភាគច្រើនពិបាកចិត្តតឹងទ្រូងពេលវ័យអាយុ10ជាងឆ្នាំរហូតដល់20ហ្នឹងពេលហ្នឹងអឺចេះតែចង់ដឹងចង់ឮច្រើនហើយម៉ែឪខ្លាចកូនខុសក៏ចេះតែប្រឹតព្រៀងចេះតែថាចេះតែស្ដីចឹងគាត់ចេះតែមួម៉ៅគិតតែពីថាគិតតែពីស្ដីឲ្យគាត់ទៅឲ្យម៉ែឪមួម៉ៅទៅថាមកទៀតកូននេះឌឺដងដាក់ម៉ែដាក់ឪទៀតចឹងវាកង់គ្នាហើយជួនកាលម៉ែឪអាងអំណាចថាអញម៉ែអញឪនិយាយស្ដីវាយអីទៀតទៅកូននឹងរត់ទៅទៀតហ៎ជួនកាលឌឺដងឈប់ពីឌឺដងឈរអង្គុយឲ្យវាយជេរស្ដីតាមចិត្តប៉ុន្តែស្រែកតែមិនធ្វើតាមក៏មានទៅទៀតអានឹងអាត្មាថាយើងត្រូវដូចថាចេះយល់ទាំងសងខាងជាពិសេសកូនដឹងថាពុកម្ដាយនឹងហត់នឿយពិបាកបបិនខំរលុយរកកាក់ចំតាំងពីបាតជើងក្រហមតាំងពីក្នុងពោះមកហត់នឿយមើលថែឈឺជាយប់ប្រលប់សពគ្រប់បែបបកាទាំងអស់ការលះបង់នឹងវាធំធេងណាស់ដើម្បីឲ្យកូនបានសុខហើយការហាមប្រាមអីហ្នឹងក៏ដើម្បីសេចក្តីសុខរបស់កូននឹងដែរមិនមែនដើម្បីគាត់ទេតែពេលខ្លះយើងមើលអត់ឃើញបំណងរបស់គាត់យើងមើលឃើញទង្វើឧទាហរណ៍ថាគាត់ជេរគាត់ស្ដីពេលខ្លះគាត់វាយអីចឹងទៅឃើញតែអាហ្នឹងអាក្រក់អាហ្នឹងបដោយចាប់កំហុសអស់ដំណើរថងថងហ្នឹងទៅអញ្ចឹងស្មានថាអីអីស្វែងយល់ពីទឹកជំរឿទឹកចិត្តរបស់ម្ដាយឪពុកកុំឲ្យឃើញតែអាហ្នឹងតាមពិតគាត់លះបង់ច្រើនណាស់ហើយមកក៏ជូនជាយោបល់ដែរពុកម្ដាយអាត្មាអាសាជួបអឺសួរកូនពេលខ្លះកូនគាត់ថាពុកម្ដាយនឹងពេលខ្លះទៅដូចថាអញត្រូវតែតាមអញហើយដល់ពេលមិនតាមគាត់ប្រើអំពើហិង្សាហើយអានឹងវាប៉ះពាល់សតិអារម្មណ៍របស់កូនដែរអឺហើយអាចរហូតដល់ពេលខ្លះទៅឆ្លោះប្រកែករកកាត់កាលអីគ្នាចោលទៀតក៏សឹងមានអញ្ចឹងអាត្មាថាយើងស្វែងយល់ពីដំណើរវិវត្តខួរក្បាលរបស់ក្មេងហ្នឹងពីអាយុ10ដល់20ហ្នឹងវាអរម៉ូននៅក្នុងខួរក្បាលហ្នឹងវាធ្វើឲ្យខ្លាំងធ្វើឲ្យចង់ឲ្យប្រឆាំងអញ្ចឹងហ្មងអញ្ចឹងតល្អបតលតម្រែតម្រង់តលរអ្នកជួយអីចឹងទៅបើប្រឆាំងមែនតែនទៅអាចនឹងនាំឲ្យខូចក្មេងទៅវិញអញ្ចឹងតលសម្របសម្រួលធ្វើម៉េចចម្លងអាពេលពី10ទៅ20ឆ្នាំហ្នឹងឲ្យបានផុតស្រួលបួលទៅអានឹងភាកច្រើនអាចបានល្អហើយអញ្ចឹងត្រូវមានមេត្តាផងត្រូវមានបញ្ញាទៅជាមួយផង។